សួស្តីបងប្អូនដែលបានមកកាន់ channel របស់ខ្ញុំថ្ងៃនេះខ្ញុំបានមកដល់ប្រាសាទបន្ទាយស្រីមកថតរូបតាមផ្តែរហៅជាងនៅរឿងទេវកថានៃសាសនាហិណ្ឌូបាទតាមដានទៅមើលជាមួយខ្ញុំដូចតទៅនៅខ្លោងទ្វារទី1ដែលចូលទៅប្រាសាទបន្ទាយស្រីបាននៅលើហៅជាងនេះគេបានពិពណ៌នាអំពីព្រះឥន្ទដែលជិះនៅលើដំរីក្បាល3ដំរីនេះគេឲ្យឈ្មោះថាអេរាវតៈឬក៏អេរាវ៉ាន់គាត់បានកាន់អាវុធកម្មរន្ទះហើយគាត់គឺជាស្ដេចនៃឋានសួគ៌ផងដែរគាត់តែងតែបង្ហាញនៅក្នុងសាសនាព្រះពុទ្ធផងដែរនៅខាងក្រោមព្រះឥន្ទដែលជិះនៅលើដំរីនោះដែលមានដៃកាន់អោបនោះគេឲ្យឈ្មោះថាកាឡាខ្ញុំនឹងពិពណ៌នារឿងកាឡានៅពេលក្រោយទៀតបាទបន្ទាប់ពីដើរឆ្លងកាត់គោបុរៈបន្តិចទៅក៏មានអាគារមួយនៅខាងស្ដាំដៃអាគារនោះដែលនៅលើបណ្ដែសំទោសបាទនៅលើហៅជាងហ្នឹងគេបានពិពណ៌នាមួយនៃអវតាររបស់ព្រះវិស្ណុដែលបានសម្លាប់យក្សឈ្មោះថាហិរញ្ញយាកាសុពុដោយក្រញាំដៃរបស់គាត់អរញ្ញយាកាសុពុបានទទួលអំណាចពិសេសពីព្រះព្រហ្មតែអ្នកខ្លះគេនិយាយថាព្រះសិវៈมันអាចសម្លាប់គាត់បានទេនៅពេលថ្ងៃឬក៏ពេលយប់យកអាវុធស្អីមកសម្លាប់គាត់ក៏សម្លាប់មិនបានដែរឬក៏នៅលើលោកយើងនេះនៅឋានសួគ៌ក៏មិនអាចសម្លាប់បានដែរព្រះវិស្ណុក៏បានឲ្យអវតារមួយមកបាទរួមគ្នាដូចជាពាក់កណ្ដាលមនុស្សហើយនិងពាក់កណ្ដាលតោហើយគេឲ្យឈ្មោះថានរាសិង្ហាឬក៏នរសិង្ហបន្ទាប់មកគាត់ក៏បានសម្លាប់បិសាចនោះបាទមិនមែននៅពេលយប់ហើយក៏មិនមែននៅពេលថ្ងៃដែរគឺសម្លាប់ប្រហែលជាម៉ោង5ទៅម៉ោង6ល្ងាចហើយនៅពេលដែលយក្សហ្នឹងដើរចេញមកបាទនៅជន់នៅលើទ្វារចេញគាត់ក៏បានចាប់ហែកទ្រូងយក្សហ្នឹងស្លាប់ទៅពលរដ្ឋខ្មែរយើងតែងតែហាមកូនមិនឲ្យដេកនៅរវាងម៉ោង5ទៅម៉ោង7យប់បាទពេលល្ងាចនោះឯងគឺមកពីរឿងត្រង់កន្លែងនេះបាទមានអាគារដតីមួយទៀតនៅខាងស្វែងដៃនៅលើហៅជាងវាបានពិពណ៌នាអំពីព្រះសិវៈដែលជិះនៅលើព្រះគោនន្ទិជាមួយនឹងមហេសីរបស់ព្រះអង្គព្រះនាងឧមាប៉ុន្តែប្រកេះរបស់ព្រះនាងឧមានឹងត្រូវបានគេលួចជាច្រើនឆ្នាំកន្លងមកហើយតោះយើងទៅមើលហៅជាងហើយនឹងផ្តែរផ្សេងដទៃទៀតបាទនៅពេលបងប្អូនដើរចូលទៅប្រាសាទបន្ទាយស្រីនៅចំខ្លោងទ្វារធំបាទពីទិសខាងកើតទៅកន្លែងទីសក្ការៈបូជាដែលបងប្អូននឹងបានឃើញហៅជាងមួយនៅនឹងដីនៅខាងស្ដាំដៃបាទនោះគឺជារឿងរាមកេរ្តិ៍ប្រពន្ធរបស់រាមានាងសីតាត្រូវបានគេចាប់ពង្រត់ដោយទស្សកាន់ទៅទីក្រុងលង្កានៅខាងស្ដាំដៃគឺព្រះរាមហើយនៅខាងស្វែងដៃគឺព្រះលក្ខណ៍ពួកគេទាំងពីរកំពុងដេញតាមទស្សកាន់ទៅយកប្រពន្ធរបស់គាត់ត្រឡប់មកវិញនៅពេលដែលយើងដើរឡងគូទឹកទៅដល់គោបុរៈទី3បាទយើងនឹងឃើញរូបទេពមួយអង្គដែលអង្គុយនៅលើក្បាលយក្សកាឡាហើយកាន់ក្របរន្ទះនោះ
រូបនេះគឺគេហៅថារូបព្រះឥន្ទបាទខ្ញុំបានពិពណ៌នាមកហើយរឿងព្រះឥន្ទបាទគោបុរៈទី3ឬក៏ខ្លងទ្វារទី3បាទនៅជាន់ទី2បាទគេបានពិពណ៌នាអំពីគ្រុឌបាទមករងចាំព្រះនាងលក្ខស្មីបាទយកទៅរៀបមង្គលការជាមួយនឹងព្រះវិស្ណុបាទរូបចម្លាក់នេះស្រស់ស្អាតណាស់បាទនៅខាងលើគឺព្រះនាងលក្ខស្មីបាទអង្គុយនៅលើផ្កាឈូកដែលបើកហើយមានដំរី2បាទយកទឹកអមរិតឬទឹកបរិសុទ្ធមកជំរះរាងកាយព្រះនាងមុននឹងទៅរៀបមង្គលការជាមួយនឹងព្រះវិស្ណុបាទព្រះនាងលក្ខស្មីនេះគឺចេញមកពីរឿងគោសមុទ្រទឹកដោះបាទហើយនៅពេលចេញមកបាទព្រះវិស្ណុក៏គាត់ទុកមួយកណ្ដប់ហើយបន្ទាប់មកក៏បានទៅរៀបការជាមួយព្រះវិស្ណុបាទរូបចម្លាក់នេះស្អាតណាស់បាទសូមរងចាំទស្សនាភាគ2បន្តទៀតបាទនេះគឺជាភាគ1ទេបាទកុំឲ្យវែងពេកបងប្អូនយើងធុញបាទ